អូណាកូនអើយកូនដេកទៅប្រលឹងពីលពៅកូនកុំយំម្ដាយច្រៀងបំពេស្រមៀងមុំកូនអើយកុំយំខ្លាចសត្វខំ ឯសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយលាត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំម្ដាយនឹងច្រៀងផ្ដាំដូចឆ្នេះថា ឯសត្វទី